សួស្តីឥឡូវនេះយើងបានមកដល់នៅ Fin Cafe ដែលនៅក្នុងហាងកាហ្វេនេះគឺគេបានតុបតែងនៅដើមឈើឬក៏ផ្កាអីមើលទៅហាក់បីដូចជាយើងនៅក្នុងព្រៃហើយយើងមានឃើញមានផ្សែងមានអីគេមើលទៅហាក់បីដូចជា fresh តែម្ដងបាទ ហើយនៅកន្លែងនេះគឺយើងអាចញ៉ាំកាហ្វេបានហើយយើងអាចថតលេងជាមួយនឹងទស្សនភាពលក្ខណៈមួយដែលហាក់បីដូចជាយើងនៅក្នុងព្រៃអញ្ចឹងដែរបាទ OK ហើយនោះគឺជាទឹកធ្លាក់ដែលគេរៀបចំឡើងមើលទៅដូចជាទឹកធ្លាក់មែនទែនអញ្ចឹង ហើយនេះក៏មានអ្នកដែលគាត់មកថតនៅទីនេះផងដែរឃើញថាការរៀបចំរបស់គេមើលទៅលក្ខណៈមួយស្អាតហើយគួរឲ្យចង់មកលេងអញ្ចឹងណា OK ហើយក៏មានជនបរទេសមកផងដែរឥឡូវនេះយើងសាកទៅមុខខាងមុខទៀតមើលថាតើមានអ្វីខ្លះដែលយើងអាចមើលនៅទីនោះចឹងណាOK OK នៅកន្លែងនេះយើងអាចថតរូបលេងបានច្រើនមានភាសាតែនៅទីនេះគឺគេបានរៀបចំឡើងសម្រាប់អ្នកដែលគាត់មកលេងហើយចង់ថតអញ្ចឹងណានេះ អូនៅនេះគេមានជាសត្វទាបាទសត្វទាដើម្បីបង្ហាញឲ្យកាទៅកាន់អ្នកដែលភ្ញៀវគាត់មកលេងនៅទីនេះអញ្ចឹងបាទ OK ហើយមួយទៀតយើងឃើញមាននៅកន្លែងនេះយើងឃើញមានសត្វចៀមគេហៅថា sheep house នៅកន្លែងនេះយើងមានឃើញសត្វចៀម តែកូច ខ្ញុំមកខ្ញុំชอบមក ហើយនេះគឺសត្វចៀមដែលយើងអាចមកលេងជាមួយវាបានប៉ុន្តែខ្ញុំអត់ដឹងថាវា អត់មកសើ ខាំអត់ទេអត់ហ៊ានចូលទៅចិត្តវាតែមើលទៅវាដូចស្ដាប់យើងបានហ្នឹងណាវាស្ដាប់យើងបានតែយើងអត់ហ៊ានចូលទៅចិត្តវាដែរ បងថតសិនវាអត់ខាំទេហ្នឹងហ៎ដាក់ទៅកុំឲ្យលុះខ្លាំងពេកហ្នឹងហើយកុំតម្លាក់ចឹងនេះមើលពូកាន់ឲ្យមើលណែកាន់ឲ្យកុំតម្លាក់ កុំតម្លាក់តតម្លាក់វាអត់ទេ ខ្លាច មើលកូនថាតាតាវាអត់ប្របាក់ទេកូននេះនេះនេះញ៉ាំ មកបលែង កូនឯងកុំតម្លាក់ អឺញ៉ាំដៃអាឡំព្រេ តាកុំកាន់កុំ នេះ កាន់ មកកូនឯងដាក់កូនឯងដាក់មក កាន់ទៀតកាន់ទៀតមកកាន់កាន់ ហើយយើងសាកទៅមើលខាងនោះបន្តទៀតបាទខាងនោះគឺគេមានដូចជានៅខាងនោះមានកញ្ចុះមួយដែរបើសិនយើងចង់ទៅញ៉ាំខាងនោះយើងអាចទៅខាងនោះបាន ហើយខាងលើនេះគឺយើងអាចមកញ៉ាំអីនៅខាងនេះបើសិនយើងអត់ចង់ញ៉ាំនៅខាងក្រោមអញ្ចឹងណានេះគឺតែដែលគាត់រៀបចំមើលទៅដូចស្អាតមែនទែនកន្លែងនេះ OK អញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណច្រើន។